ធ្វើសុខឲ្យគេគេធ្វើសុខឲ្យយើងបើយើងធ្វើទុកឲ្យគេគេធ្វើទុកឲ្យយើងដូច្នេះវិធីដ៏ល្អបំផុតផ្លូវដ៏ល្អបំផុតគឺស្រឡាញ់មនុស្សសត្វគ្រប់គ្នានៅក្នុងសកលលោកជាពិសេសគឺអ្នកដឹកនាំណាយំហ៎អ្នកដឹកនាំវត្តអារាមអ្នកដឹកនាំអង្គការសមាគមអ្នកដឹកនាំគ្រួសារមាតាបិតាអ្នកដឹកនាំប្រទេសជាតិទាំងអស់នឹងគឺជាអ្នកមានមេត្តាចំពោះមនុស្សទូទៅចំពោះសត្វទូទៅទើបបានសេចក្តីសុខសេចក្តីចម្រើនដល់គ្នាគ្នាហើយបើអ្នកដឹកនាំអត់មានមេត្តាធម៌ទេយកមេត្តាធម៌ទៅដាក់លើដីប្រកបជាចេះដីអត់មាននៅក្នុងចិត្តគំនិតរបស់ដាក់ដឹកនាំរបស់មនុស្សគ្រប់គ្នាគឺការសង្គ្រាមការជំនួសការរឿងរ៉ាវមិនចេះចប់ណាញោមណានេះគឺជាមេត្តាធម៌នៅក្នុងព្រមវិហារធម៌ទី1ធម៌ទី2គឺករុណាករុណាគឺអាណិតចំពោះអ្នកដទៃអ្នកដទៃដែលអន់ជាងយើងមានចំណេះដឹងតិចជាងយើងមានទ្រព្យសម្បត្តិក្រីក្រជាងយើងមានសេចក្តីសុខតែយើងមានការលំបាកច្រើនជាងយើងយើងត្រូវអាណិតញោមយើងត្រូវអាណិតឆែកមកហ៎អូនឹងហៅថាករណាយើងត្រូវអាណិតអ្នកក្រីក្រលំបាកវេទនាហ៎អូនឹងហៅថាករណាអីចុះបើយើងអត់មានករណាបើអត់មានករណាប្រទេសនឹងអត់ខ្លាយទៅជាប្រទេសអត់ចេះជួយគ្នាអាត្មានិយមគិតតែខ្លួនឯងហើយគិតតែខ្លួនឯងយ៉ាងម៉េចទៅគិតតែខ្លួនឯងមិនបានសុខគាត់ប្រកាសទេគឺអ្នកដទៃតែគេនៅជុំវិញខ្លួនយើងនឹងទោះបីជាគេមិនបានធ្វើកិច្ចការបម្រើជូនយើងក៏ដោយដល់ផ្ទាល់ក៏ដោយក៏គេឲ្យសុខដល់យើងដែរយល់មកមែនទេយល់អបើសិនជាអ្នកដទៃក្រៃក្រលំបាកវេទនាអន់សោជាងយើងមានទុក្ខវេទនាហើយយើងមិនជួយគេគេនឹងដោយសារតែលំបាកវេទនាគេចេះតែធ្វើអំពើផ្ទះផ្ដាសផ្សេងផ្សេងណាយល់មកមានលួចមានប្លន់មានធ្វើបាបយើងជាដើមចឹងហើយបានជាសង្គមដែលមានការអភិវឌ្ឍដូចជាសហរដ្ឋអាមេរិកជាដើមគេមានសេវាសង្គមជួយដល់អ្នកក្រីក្រហ្នឹងដើម្បីអ្នកក្រីក្ររស់បានជាមួយយើងហើយអ្នកដែលមានទូធានក៏រស់បានជាមួយអ្នកក្រីក្រហ្នឹងប្រទេសនោះវាមានសុខសន្តិភាពពិតប្រាកដចាំមិនអត់យំដោយសារតែករណាធម៌យើងចេះអនុញ្ញាតអ្នកដទៃមិនមែនស្អប់អ្នកដទៃទេណាយំណាទោះបីអ្នកនឹងអន់ជាងយើងក៏ដោយតែយំករណាធម៌បើសិនអត់មាននៅក្នុងចិត្តរបស់យើងគ្រប់គ្នាទេប្រកាសជាចេះដៃប្រកាសជាអត់មានទឹកប្រើណាយំណាហើយប្រកាសជាអត់មានភ្លៀងណាយំប្រកាសជាដើរកហល់កហាយការសង្គ្រាមមិនខានទេបងអីទី3គឺមុទិតាបើមុទិតានេះគឺថាចិត្តរបស់ញាតិញោមគ្រប់គ្នានេះគឺតូតួនតូតួនយ៉ាងម៉េចបើគេសុខយើងសុខជាមួយគេបើគេទុក្ខយើងទុក្ខជាមួយគេដូចជាមេតាបិតាកូនណាបានសុខអូមេតាបិតានឹងនៅស្ងៀមនឹងអួតប្រាប់គេប្រាប់ឯងកូនឯងចំណាំណាល្អណាស់ញាតិញោមទៅបែរគេមិនចង់ស្ដាប់ក៏ប្រាប់គេណាពីព្រោះអីពីព្រោះក្រែកអតូតួនជាមួយនឹងកូនចឹងយំជាមួយនឹងចៅជាមួយនឹងបងប្អូនហើយបើកូនណាកើតទុកមានរឿងមានរ៉ាវអី
បាយនឹកទៅត្រីទេថ្ងៃទាំងយប់ទាំងថ្ងៃគឺថាសម្រាប់លក់នៅសក់ទេរកវិធីផ្សេងៗដើម្បីជួយកូនជួយចៅហើយជួយលាក់កូនចៅទៀតបើសិនឯកូនចៅមិនល្អនេះយងតែនៅសក់ទេនេះតួតួនអញ្ចឹងឯងយងមូនីតាហើយចុះបងមានដាវេតានេះមិនមានចិត្តមូនីតាកូនចៅនេះយ៉ាងណាទៅថាកូនចៅប្រកបជាឆេះគ្រួសារប្រកបជាឆេះយងហ៎បាទតែអញ្ចឹងយើងត្រូវមានមុទិតាជាពិសេសគឺមេដឹកនាំណាយោមណាមេដឹកនាំយោមទាំងអស់ទៅមេដឹកនាំព្រោះមានកូនមានចៅនៃគ្រួសារណាយោមណាទៅមេដឹកនាំឲ្យព្រោះឯទី4គឺអូបេថាអូបេថាគឺនៅចិត្តជាតិដាលបើកូននឹងពិណាប់ចំនួនហើយកូនអាចធ្វើកិច្ចការឲ្យមានដាវីដានៅពីលើកតោហើយក៏ធ្វើទៅកូនស្រីក៏ធ្វើទៅណាយោមណាមិនជិតជែកមិនទៅរំខានកូនចៅឲ្យវាធ្វើទៅឲ្យស្រីៀបបោះវាពេញលេងធ្វើអីធ្វើទៅព្រោះយើងទុកកាត់វាយើងមានអំពីខាធွာអញ្ចឹងឥឡូវយើងគិតមើលថាជានឹងប្រងវិហារធွာទាំង4គឺមេត្តាករណាមុទិតាតើស្រុកយើងទៅយ៉ាងណាតើសង្គមគ្រួសារទៅយ៉ាងណាវាមានសុខមានសន្តិភាពមានការរីកចម្រើនទាំងអស់គ្នាអញ្ចឹងយងអញ្ចឹងហើយបានយើងទាំងអស់គ្នាត្រូវមានប្រងវិហារធွာណាកុំយកព្រមវិហារធំចេញពីចិត្តរបស់យើងកុំយកព្រមវិហារធំហ្នឹងចេញពីកាយរបស់យើងកុំយកព្រមវិហារធំទាំង4ហ្នឹងចេញពីជីវិតរបស់យើងដាក់ទៅលើដីដាក់ទៅក្នុងអាកាសដាក់ទៅក្នុងសមុទ្រគឺអលីអស់តែយល់មកអលីអស់ទាំងបងចឹងហ្នឹងបើសិនជាព្រមវិហារធំនៅក្នុងចិត្តរបស់យើងគ្រប់គ្រប់គ្នាសេចក្តីសុខសន្តិភាពនិងការរីកចម្រើនមានដល់យើងគ្រប់គ្នាមានដល់ប្រទេសជាតិមានដល់សង្គមមានដល់សមាគមមានដល់អង្គការចឹងយើងចឹងហើយសូមញាតិយើងពុទ្ធបរិស័ទជាថាបន់ចូលឆ្នាំនេះគឺប្ររពអំពីការផ្លាស់ដូរគឺទេវតាចាស់ចេញទៅចូលទេវតាថ្មីហើយទេវតាថ្មីឈ្មោះអីគឺទង្សៈទេវីណាយំហ៎ទង្សៈទេវីទេវតាថ្មីចុះនៅថ្ងៃស្អែកម៉ោង312នាទីទៅខ្ញុំហ្នឹងចេញទេវតាចាស់ហ្នឹងចេញទៅចូលទេវតាថ្មីទេវតាចាស់គឺរាគៈទេវីចេញទៅហើយទេវតាមាន7ហើយខ្ញុំហ៎មាន7ព្រោះទេវតាទាំង7តំណាងឲ្យថ្ងៃទាំង7ហើយខ្ញុំបាទថ្ងៃច័ន្ទគាពុទ្ធពុហោះសុខសាយអាទិត្យថ្ងៃទាំង7គឺជាទេវតាទាំង7អញ្ចឹងបងប្អូនទាំងអស់គ្នាមានព្រមវិហារធម៌ទូបីទីតោពីថ្ងៃអាទិត្យទៅថ្ងៃច័ន្ទទៅបីទៅដល់ពីថ្ងៃច័ន្ទទៅថ្ងៃអង្គារដល់ពីថ្ងៃអង្គារទៅថ្ងៃពុធយ៉ាងណាក៏ដោយក៏ញោមនៅតែមានព្រំវិហារធម៌ញោមនៅតែបានសក់បានចម្រើនប្រទេសជាតិនៅតែបានសក់បានចម្រើនសង្គមយើងទាំងអស់គ្នាក៏បានសក់បានចម្រើនមិនចាំបាច់ឲ្យពីណាមកឲ្យសក់ឲ្យចម្រើនដល់យើងនេះកំពឹងថាទេវតាមកឲ្យសក់ឲ្យចម្រើនដល់យើងគឺយើងជាអ្នកធ្វើយើងជាអ្នកធ្វើសពទេវតានឹងឲ្យសពដល់យើងអញ្ចឹងយោទេវតាគឺថ្ងៃអាទិត្យចាំងគាពុទ្ធពុះទេវតាគឺប្រកបដោយព្រមវិហារធម៌ទាំង4អញ្ចឹងយោទាំងហើយទូបីដូរឈ្មោះពីរាគៈទេវីទៅទុងស័កទេវីដូរឈ្មោះពីថ្ងៃចាំងទៅថ្ងៃអាទិត្យក៏នៅតែមានព្រមវិហារធម៌អញ្ចឹងយោបានសពបានចម្រើនអញ្ចឹងហើយសួស្តីឆ្នាំថ្មីចំពោះញាតិយោមទាំងអស់គ្នាឆ្នាំកលឯកសារពុទ្ធសករាជ2563សូមយោមទាំងអស់គ្នាយោមប្រុសយោមស្រីយោមចិត្តយោមឆ្ងាយយោមនៅស្រុកខ្មែរយោមនៅសហរដ្ឋអាមេរិកសូមបានប្រកបនៅព្រមវិហារធម៌ទាំង4គ្រប់គ្រប់គ្នារហូតតរៀងទៅទោះបីជាដូរថ្ងៃយ៉ាងណាក៏ដោយសូមយោមបាន
សុខបានចម្រើនបានជោគជ័យយកប្រាថ្នាយ៉ាងណាយ៉ាងណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាកុំបីអខានឡើយ